នុស្សយ៉ាងហោចណាស់10នាក់ដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនពាក់ព័ន្ធនឹងបាតកម្មដែលក្រុងធ្វើនៅថ្ងៃទី18ខែសីហាប្រឆាំងនឹងគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV នេះបើតាមអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃគឹមខឿនអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិប្រ VOA តាមបណ្ដាញសង្គម Telegram នៅថ្ងៃប្រហោះនេះថាអគ្គស្នងការដ្ឋាននគរបាលជាតិទទួលបានព័ត៌មានអំពីការធ្វើបាតកម្មប្រឆាំងនឹងគម្រោងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមដែលក្រុងធ្វើនៅថ្ងៃទី18ខែសីហាឆ្នាំ2024លោកថាគិតត្រឹមថ្ងៃទី15ខែសីហាមនុស្សចំនួន10នាក់ត្រូវបានចាប់ខ្លួនពាក់ព័ន្ធជាមួយនឹងគម្រោងធ្វើបាតកម្មនេះប្រជាជនក៏មកថាព័ត៌មាននេះខាងពូទទួលបានហើយកងកម្លាំងមានសមត្ថកិច្ចបានត្រៀមផែនការរួចស្រេចសម្រាប់ទប់ស្កាត់អំពើបំផ្លាញសន្តិសុខសង្គមនេះបាទហើយពាក់ព័ន្ធនឹងការចាប់ខ្លួនគឺយើងអនុវត្តទៅតាមសារក្រមតុលាការចាប់ខ្លួន10នាក់ហើយបាទគម្រោងអភិវឌ្ឍតំបន់ត្រីកោណ CLV ដែលរដ្ឋាភិបាលបានដាក់ខេត្តនៅភាគអេសានចំនួន4អភិវឌ្ឍរួមគ្នាជាមួយប្រទេសវៀតណាមនិងឡាវកំពុងធ្វើឲ្យប្រជាពលរដ្ឋជាច្រើនទាំងនៅខាងក្រៅនិងនៅលើបណ្ដាញសង្គមនាំគ្នាជជែកវិចញែកដោយខ្លះគ្រប់គ្រងនិងខ្លះមិនគ្រប់គ្រងពលរដ្ឋខ្មែរដែលកំពុងរស់នៅនិងធ្វើការនៅប្រទេសកូរ៉េជប៉ុននិងអូស្ត្រាលីកាលពីថ្ងៃអាទិត្យបានធ្វើបាតកម្មទាមទារឲ្យរដ្ឋាភិបាលដកខ្លួនចេញពីគម្រោងអភិវឌ្ឍនេះដោយពួកគេបារម្ភថាកម្ពុជាអាចនឹងបាត់បង់ខេត្តចំនួន4បន្ថែមទៀតទៅវៀតណាមរដ្ឋាភិបាលកម្ពុជាបានចេញសារលើបណ្ដាញសង្គមបកស្រាយជាបន្តបន្ទាប់ថាគម្រោងអភិវឌ្ឍ CLV នេះគឺជាកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចទេសចរនៃប្រទេសទាំង3និងមិនមានប្រទេសណាមួយបាត់បង់ដែនអធិបតេយ្យភាពរបស់ខ្លួនឡើយស្របពេលដែលមានការបកស្រាយរបស់រដ្ឋាភិបាលអ្នកប្រើបណ្ដាញសង្គមមួយចំនួនបានបង្ហោះសារអំពីការប្រមូលផ្ដុំធ្វើបាតកម្មប្រឆាំងនឹងគម្រោងអភិវឌ្ឍ CLV នេះដោយក្រុងនឹងធ្វើនៅថ្ងៃទី18ខែសីហាឆ្នាំ2024ហើយចំណែកក្រុមមួយនៅលើបណ្ដាញសង្គម Telegram ឈ្មោះថារូបរួមដើម្បីជាតិដែលមានអ្នកគណនីជាច្រើនពាន់អ្នកមានការជជែកគ្នាអំពីគម្រោងនៃការធ្វើបាតកម្មនេះអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានប្រសិទ្ធិកាលពីថ្ងៃទី12ខែសីហាបានលើកឡើងអំពីក្រុម Telegram ដែលមានឈ្មោះរូបរួមដើម្បីជាតិថាជាក្រុមរៀបចំផែនការធ្វើបាតកម្មនិងអំពាវនាវឲ្យកម្លាំងប្រដាប់អាវុធបែកកណ្ដងផ្ដួលរំលំរដ្ឋាភិបាលលោកហ៊ុនសែនក៏បានស្នើឲ្យពលរដ្ឋនៅក្នុងក្រុម Telegram រូបរួមដើម្បីជាតិនោះបញ្ឈប់ផែនការធ្វើបាតកម្មដើម្បីកុំឲ្យប្រឈមទៅនឹងវិធានការនានារបស់រដ្ឋាភិបាលអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកទូចសុខៈប្រវីយោអេថាសមត្ថកិច្ចនៅតែបន្តចាប់ខ្លួនបុគ្គលទាំងឡាយណាដែលចូលរួមប្រឆាំងនិងមានចេតនាផ្ដួលរំលំរដ្ឋាភិបាលលោកថាលោកមិនទាន់អាចបញ្ជាក់ប្រាប់អំពីចំនួននិងសមាជិកអ្នកដែលបានចាប់ខ្លួននៅឡើយនោះទេសមត្ថកិច្ចចំណុចក្រសួងមហាផ្ទៃគឺយើងនៅតែបន្តនៅក្នុងការបង្ក្រាបឬក៏ចាប់ខ្លួននៅបុគ្គលទាំងឡាយណាដែលសកម្មនៅក្នុងការដែលបំផុសបំផុលនៅក្នុងការចូលរួមអត់ដកថយគឺយើងនឹងអនុវត្តទៅតាមច្បាប់មិនន័យថាចាប់ខ្លួនពួកគេបញ្ជូនទៅកាន់តុលាការឲ្យអនុវត្តទោស
នាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតមើលឃើញថាក្នុងរយៈពេលចុងក្រោយនេះមានការឃាត់ខ្លួននិងការចាប់ខ្លួនមនុស្សជាបន្តបន្ទាប់ដោយពុំមានមូលហេតុច្បាស់លាស់លោកថារដ្ឋាភិបាលគួរតែពន្យល់អំពីគម្រោងអភិវឌ្ឍនៅតំបន់ CLV បន្ថែមទៀតដល់ប្រជាពលរដ្ឋជាជាងការចាប់ខ្លួនការពន្យល់និងការបកស្រាយបន្ថែមទៀតពីរាជរដ្ឋាភិបាលដើម្បីឲ្យប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសបានយល់អំពី CLV វាជារឿងសំខាន់ណាស់ណាបាទពីព្រោះបើសិនជាពលរដ្ឋលោកមិនបានយល់ច្បាស់អំពីរឿង CLV នេះនាំឲ្យមានការគិតនិងការយល់នឹងវាអាចមានភាពខុសគ្នាអញ្ចឹងហើយបើសិនជាមានការពន្យល់បន្ថែមនឹងការបកស្រាយបន្ថែមហើយជាបន្តទៅទៀតធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងនិងក្រៅប្រទេសបានយល់ពីបញ្ហានេះវាជារឿងមួយល្អសម្រាប់ការយល់ដឹងនោះបាទគម្រោងអភិវឌ្ឍតំបន់ត្រីកោន CLV ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1999ដោយរដ្ឋាភិបាលប្រទេស3គឺកម្ពុជាឡាវនិងវៀតណាមដែលបានឯកភាពគ្នាដាក់ខេត្តចំនួន13រួមគ្នាដើម្បីអភិវឌ្ឍដោយកម្ពុជាមានខេត្តចំនួន4គឺរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងរដ្ឋាភិបាលកម្ពុជាអះអាងថាតំបន់ត្រីកោនអភិវឌ្ឍគឺជាប្រភពនៃសក្តានុពលសេដ្ឋកិច្ចទេសចរណ៍និងវប្បធម៌រាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំមាសដា VOA